ណីហិង្សាដោយចេតនាប្រើអាវុធសាមញ្ញពូថៅករណីខាងលើបង្កឡើងដោយជនជាតិថៃឈ្មោះសាក់ខាងកំផៃពេលប្រុសអាយុ42ឆ្នាំជនជាតិថៃបានយកពូថៅទៅកាប់លើជនដងគោះឈ្មោះហេងទុំសួរពេលប្រុសអាយុ27ឆ្នាំត្រូវជាបងថ្លៃបណ្ដាលឲ្យរងរបួសធ្ងន់ទាំងពីររស់នៅភូមិឃុំតែដែរខាងលើវិជាល័យកំពើលូនសិស្សជាច្រើនបានសន្លប់ជាបន្តបន្ទាប់ខេត្តដំណងសុកកំពើលូននៅថ្ងៃទី3ខែធ្នូឆ្នាំ2018មានករណីសិស្សក្មេងឡោមគ្នាសន្លប់បន្តបន្ទាប់គ្នាដោយពុំដឹងមូលហេតុប្រជាពលរដ្ឋសូមខាងអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធចុះធ្វើការត្រួតពិនិត្យលើចំណីអាហារដែលលុះដូរក្នុងវិទ្យាល័យខាងលើផងព្រោះប្រជាពលរដ្ឋសង្ស័យថាការលុះដូរអាហារនៅវិទ្យាល័យកំពូលូនចុកកំពូលូនខេត្តបាត់ដំបងភាគច្រើនខ្វះអនាម័យធ្វើឲ្យប៉ះពាល់ដល់សុខភាពសិស្សបច្ចុប្បន្នសិស្សដែលបានដូរសន្លប់ត្រូវបានបញ្ជូនទៅសង្គមនៅមន្ទីរពេទ្យបង្ហាញចុកកំពូលូនខ្ញុំករណារឿងការខេត្តបាត់ដំបងបាទជម្រាបសួរដល់កាន់ទៅកាន់លោកករណាបន្តិចផងដែរថាតើចំនួនសិស្សដែលដួលសន្លប់ហ្នឹងមានចំនួនប្រមាណដែរលោកមានបានធ្វើការបញ្ជាក់ឬក៏កាត់សន្លប់ទេបាទអត់ទាន់បានដឹងទេលោកវិទ្យាករជួយថ្ងៃហ្នឹងបន្តទៀតលោកវិទ្យាករព្រោះសន្លប់ហ្នឹងបន្តគ្នាណាលោកវិទ្យាករបាទបាទអ្វីដែលមហាជនមានការសង្ស័យថាទាក់ទងទៅនឹងចំណីអាហារដែលបាក់នៅកតាណាមៃដែលដាក់លក់នៅក្នុងវិទ្យាល័យសិពលយុទ្ធតាមបងបាទបាទអរគុណណាស់ចឹងយើងរងចាំមើលថាតើមាននៅវិធីឬក៏ដំណោះស្រាយបែបណាដែរទាក់ទងទៅនឹងបញ្ហានៃការដួលសន្លប់នេះវាពិតជាកើតចេញអំពីចំណីអាហារឬមួយក៏យ៉ាងណាទន្ទឹមនឹងនោះផងដែរតើលោកមានបានទទួលនៃការបញ្ជាក់ពីក្រុមគ្រូពេទ្យយ៉ាងម៉េចដែរទេបាទបាទលោកវិទ្យាករការដួលសន្លប់នេះលោកគ្រូពេទ្យមិនទាន់ថាអាចបានសន្និដ្ឋានថាជាពលមកពីអ្វីទេលោកវិទ្យាករថាពេលលោកបញ្ញត្តិពេកព្រោះថាជាច្រើនបានដួលសន្លប់បាទលោកវិទ្យាករបាទអរគុណណាស់អញ្ចឹងសូមលោកមេត្តាតាមដានទាក់ទងទៅនឹងករណីនេះថាតើការពុលឬក៏ដួលសន្លប់នេះបណ្ដាលមកពីកត្តាអ្វីហើយថាតើមានអ្នកដួលសន្លប់មួយចំនួនប្រមាណដែរបាទអរគុណណាស់សម្រាប់លោកករណីដែលបានផ្ដល់នូវព្រឹត្តិការណ៍ដ៏សំខាន់មួយនេះបាទបាទអរគុណបាទបាទអរគុណជម្រាបលាលោកករណីបាទទស្សនិកជនជាទីមេត្រីបាទពុកម៉ែបងប្អូនលោកបានជ្រាបហើយជាមួយនឹងករណីដួលសន្លប់រហូតមកដល់